បឋមផ្ដាញ់មកដោយជុំទឹកផ្លែឈើសម្បូរដោយវីតាមីន C រួមទាំងរង្វាន់ដ៏ច្រើនមហិមាកុំឲ្យអាកាសជារង្វាន់ស្រាប់3លានដុល្លារកន្លងផុតជូនតែម្ដងសូមអញ្ជើញលោកចាប់ជាតិធ្វើការសរុបពិន្ទុជូននៅក្នុងពេលនេះបាទដោយយោងទៅតាមការប្រកួតប្រមាណហ្គេមកន្លងមកហ្នឹងយើងឃើញលទ្ធផលហើយបាទលោកធីរិតបាន100ពិន្ទុបាទលោកសវណ្ណ100ពិន្ទុបាទលោកបូទី100ពិន្ទុឯលោកណាណាវិញគឺបាន150ពិន្ទុឥឡូវនេះលោកលោកស្រីអ្នកនាងកញ្ញាកម្មវិធីប្រពន្ធខ្ញុំខ្លាំងយើងឈានចូលមកដល់វិញ្ញាសាជម្រុះហើយយើងនឹងធ្វើការជម្រុះ2គូចុងក្រោយនៅក្នុងវិញ្ញាសានេះតែម្ដងប្រសិនបើអ្នកដែលបានបន្ទុកតិចជាងគេ2គូនឹងត្រូវត្រឡប់ទៅគេអឋានវិញមុនគេហើយអញ្ចឹងសូមធារិតចាប់ដើមចាប់យកនៅវិញ្ញាសានេះបងក៏ទៅឡើងទៅវិញបងបងទួលកំបងដួលកំប៉ុងលើធ្នើមានបន្ទុក150តើភរិយាអ្នកអាចគប់កូនបាល់ដួលកំប៉ុងលើធ្នើឲ្យដួលបានចំនួនប៉ុន្មានក្នុងរយៈពេល3នាទីរបៀបលេងលក្ខខណ្ឌបេក្ខនារីត្រូវគប់កំប៉ុងដែលតម្រៀបនៅលើធ្នើឲ្យដួលតាមចំនួនដែលស្វាមីបានភ្នាល់ចម្ងាយមាន4ម៉ែត្រពីទីគប់ចំនួនដែលផ្ដល់ជូនមាន200កូនបាល់ហើយ50សំបកកំប៉ុងភ្នាល់ជាចំនួនកំប៉ុងដែលដួលហាមឈរហួសគំនោះកំណត់ទីបើហួសមិនរាប់ចូលនោះទេមួយដងគប់តែមួយបាល់តែប៉ុណ្ណោះមួយបាល់ហ្នឹងបើសិនជាដួលកំប៉ុង2 3យ៉ាងយកអត់បាទយកទាំងអស់យកប៉ុន្តែដោយសារបាទការគប់វាទល់មុខចេះគេគឺយើងអត់មានឲ្យយើងមានឈរបាទមានឈរមកចំហៀងណាគេឲ្យយើងទល់មុខឥឡូវនេះបើសិនជាចង់ឃើញរូបភាពពិតខ្ញុំបាច់ឲ្យកម្មវិធីបង្ហាញជូនបានបាទសូមអញ្ជើញក្រុមការងារយើងបង្ហាញរូបភាពពិតទាំងអស់គ្នាបាទសូមអញ្ជើញចាយើងផ្ដល់ជាចំនួនបាល់អរគុណបាទបាទផ្ដល់ជាកំប៉ុងបាល់បាល់កំប៉ុងយកជាកំប៉ុងដែលដួលយកចំនួនបើយើងធ្វើបានក៏យើងមួយដង150កម្មវិធីអនុញ្ញាតឲ្យគប់តែមួយបាល់ទេបើយើងធ្វើបានយកពេញកង់មុនយើងបានក៏150លើកនេះអត់ទេលើកនេះបាល់ទាំងអស់មាន200បាល់បាល់ជាប់មិញមិញខ្ញុំចង់ឲ្យបាទគ្នាយើងបាទកាន់បាល់ទាំងអស់គ្នាមើលឲ្យដឹងជាទម្ងន់បាល់បាទសូមជួយកាន់បាល់មើលទៅបាទ5ម៉ែត្រនេះគឺបាល់យើងយកទៅបាទបាទបាល់យើងយកទៅលេងហ្មងបាទបាទបាទលើកនេះយើងដឹងហើយដោយរូបភាពបាញ់មិញនេះជាកំប៉ុងយើងគប់យ៉ាងណាឲ្យកំប៉ុងនេះដួលបាទកំប៉ុងស្រាលទេអត់មានទឹកនៅក្នុងនឹងទេអញ្ចឹងប៉ះដួលប៉ះដួលហើយបាទយល់ទាំងអស់គ្នាបាទយល់បាទបាទឥឡូវនេះយើងចាប់ដើមធ្វើការដេញថ្លៃបានហើយណាបាទអរគុណអញ្ចឹងចាប់ដើមសុធិរិទ្ធធិរិទ្ធ3នាទីគឺថាភរិយាអាចគប់ដួលបានប៉ុន្មានកំប៉ុងខ្ញុំយកត្រឹម10បានណាបង10កំប៉ុង3នាទីបាទ200បាល់200បាល់បន្ទូបាន100ស្មើគ្នាទេណាបើបើសិនធ្វើបានឡើង250ចាអញ្ចឹងឥឡូវសម្រាប់តាយក10 10កំប៉ុងចាសូមជួយលោកសុវណ្ណសម្រាប់ខ្ញុំខ្ញុំយក15 15យ៉ាលោកសុវណ្ណឡើងម្ដង5គ្រាប់ឡើង5បាទ3នាទីទេបានដួល15គ្រាប់ជុំទី1លោកបូទី17 17ឡើង2គ្រាប់លោកណារ៉ាខ្ញុំយក18 18ឥឡូវចូលជុំទី2ហើយលោកសុធិរិទ្ធជុំទី2ហើយ19បាទ19ខ្ញុំយក20 20បាទបាទ22 22ឡើង22ទៀតបាទជុំទី2លោកណារ៉ា22ខ្ញុំសូមអត់យកសូមអត់យកទេអាយ៉ា22ច្រើនលោកណារ៉ាគិតថាអត់យកបាទអាចឲ្យគេព្រោះថាបាល់មានកំប៉ុងមាន50ចា៎ 22 វាចិត្តពាក់កណ្ដាលកំប៉ុងហើយចិត្តពាក់ដាល់កំប៉ុងបាទហើយចម្ងាយ4ម៉ែត្រហើយកម្លាំងបាល់ស្រាលហើយបើសិនជាខ្ញុំក្បុកខ្ញុំអាចថាបានច្រើនជាងនឹងប៉ុន្តែបើភាយើងខ្ញុំគប់គាត់ដៃគាត់នឹងខ្សោយអត់អាចធ្លាក់បានច្រើនប៉ុណ្ណឹងបាទជុំទី2លោកណារ៉ាចោលហើយឥឡូវចូលមកជុំទី3ចុងក្រោយលោកសុធិរិទ្ធបាទ22ខ្ញុំគិតថាមិនបន្តទេមិនបន្តទេបាទបើសិនវគ្គនេះអបមាថាលោកសវណ្ណធ្វើបានណាភរិយាសវណ្ណលោកធ្វើបានលោកបូទីជាមួយនឹងលោកសុធិរិទ្ធនឹងដើរចេញពីកម្មវិធីហើយមានតែលោកសវណ្ណទេរួមគ្នាប្រកួតជាមួយនឹងបាទលោកណារ៉ាបានដឹងហើយអឺសម្រាប់ខ្ញុំសុំចោលដែរចុះចោលដែរបាទអូចោលដែរអញ្ចឹងបើគូតរឹងលោកបូទីធ្វើបានចាលោកបូទីឡើង250បន្ទុកអ្នកទាំងពីរនឹងចាក់ចេញពីកម្មវិធីហើយចាបាទសម្រាប់ចិត្តហើយណា
ឥឡូវនេះដោយសារអស់មានអ្នកទៅហើយទៅហើយលោកសុធិរិទ្ធក៏មិនទៅលោកសវណ្ណក៏មិនទៅបាទលោកនារាក៏មិនទៅមានតែប៊ូទីទេឲ្យគូដណ្ដឹងជាអ្នកធ្វើដូចនេះឥឡូវនេះប៊ូទីគាត់ជឿជាក់លើគូដណ្ដឹងរបស់គាត់ថាអាចធ្វើបានប្រពន្ធខ្ញុំខ្លាំងសូមចាប់តាមតែកបាទអបសាទរបស់គ្នានេះគឺជាវគ្គជំរុះហើយចាំមើលមើលគាត់ធ្វើបានអត់ណានៅក្នុងពេលនេះចឹងត្រៀមបាទអញ្ចឹងលក្ខខណ្ឌដឹងហើយលោកបូទីបញ្យលទៅអនាគតភរិយាហើយណាបាទមានន័យថាគាត់យល់ហើយយល់អូខេយល់បាទឥឡូវយើងអាចមកឈរក្បែរនឹងហើយបាទ22កំប៉ុងតរវេលា3នាទីនេះគឺជិតរាប់បាទត្រៀម1 2 3ចាប់ដើមបាទគប់បាទអូអូថាផកគេគាត់ធ្វើមិននិយាយប្រាប់ប្រាប់ប្រាប់ពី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 ប្រាប់អេអាក្រុមនឹងមកចូលត្រូវ3អីហ្មងហ្នឹងខ្លាំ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 ងអូអាចហត់ខ្លាំងគាត់បាទហត់ខ្លាំងគាត់ហត់ខ្លាំងអូអូហត់ខ្លាំងគាត់បាទហត់ខ្លាំងគាត់បាទខាប្រាំងខាប្រាំងអូណូបាទអាយត្រៃហើយគេពោះណាពីអីអឺតម្រងតម្រងទៀតអឺកុំខំត្រៃហ្នឹងចាំបាយសិនទីអឺវិចាំយកមើលយកទៅមកចាក់ទៅហើយចាក់ទៅមើលអីឃើញគប3 2 2 2អាចជម្រាបគាត់ឲ្យយកអាចរនក៏បានដែរបាទគាត់យកគប់បាទគាត់ទៅចាំងចាំងតែនេះឈុតឈុតនេះតែនេះយ៉ាdown down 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 ខាងខោបាយគប់ខាងខោខោមក down there yeah yeah ខាងខោទៅខាងខោអាប់អាប់ខាងខោខាងខោអឺអឺមកខាងខោមក22 shoot the shoot បាល់នៅច្រើនណាបោះឲ្យលឿនតិចទៅយោអូអូអឺអឺអាខាងលើខាងលើទៀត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 អត់អត់លឿនតិចលឿននលឿនខាងលើលឿនជួលើលឿនលើអឺទៀតទៀតឲ្យលឿនតិចលឿនតិចជុត4 5 6 5 4 3 2 1បាទអូដល់សោះខ្វះ2ទៀតខ្វះតែ2កំប៉ុងទៀតខ្វះតែ2កំប៉ុងហើយចាខ្វះតែ2កំប៉ុងគឺគាត់អាចធ្វើបានដែរមិនណឹងធ្វើបាទឥឡូវបង្ហាញពីអារម្មណ៍បាទសូមជួយមានតាអាចចំណាប់អារម្មណ៍មិនប្រាប់គាត់ពូទីប្រាប់គាត់ហើយខ្ញុំសប្បាយចិត្តបើឃើញគាត់ធ្វើបានល្អប៉ុន្តែមកវិញខ្ញុំបើខ្ញុំយក21ឬក៏20ល្អចាចាអូខេបាទឥឡូវនេះយើងសរុបពិន្ទុពិន្ទុលោកធីរិតបាន150ពិន្ទុពិន្ទុលោកសវណ្ណបាន150ពិន្ទុពិន្ទុលោកពូទីបាន100ពិន្ទុពិន្ទុលោកនារាបាន200ពិន្ទុយោងទៅតាមកម្មវិធីរបស់យើងតម្រូវឲ្យដើរចេញពីគូប៉ុន្តែដោយសារ150ពិន្ទុដូចគ្នាធីរិតក៏150ពិន្ទុលោកសវណ្ណក៏150ពិន្ទុដូច្នេះយើងត្រូវមានកម្មវិធីប្រកួតមួយក្នុងមួយកន្ត្រកមាន5បាល់ជាងឈរគប់ស្មើគ្នាអ្នកណាដួលកំប៉ុងច្រើនជាងគេអ្នកនោះឈ្នះ
ភរិយាជាអ្នកគប់អត់កំណត់នាទីទេអត់កំណត់នាទីទេអ្នកណាដួលកំប៉ុងបានច្រើនជាងគេអ្នកនោះមានសិទ្ធិមកប្រកួតជាមួយនឹងលោកណារ៉ាបាទយល់ទេបាទយល់ទេយល់បងយល់ត្រៀមណានឹងឲ្យត្រាំខ្សែនេះកុំឲ្យលើខ្សែណាជើងត្រៀម1 2 3ចាប់ដើមអឺតិចបាទដួលមួយទេអស់3បាល់ហើយ2ហ្នឹងអូចំឯគាត់ចំដៃដែរមួយទៀតមើលអាប្រហោងអត់មានកំប៉ុងបាល់ចំក្រោយហើយអឺបាយបាយណា1ហមបងត្រីកៅនេះច្បាស់អូខេ2 1 1កៅនឹងកៅ3អត់បខំទេ1 1អូរ៉ាំអត់បខំអូរ៉ាំអូរ៉ាំអូយអស់ហើយអស់ហើយខ្ញុំមិនញ៉ាំខ្ពស់ជាងនឹងតិចមកឆ្ងាយហ្នឹងបែបជឿអូយចូលហើយបាទតែទៅមកបងនេះជុំកាប់បាល់នេះដួល2បាល់ចង់ដួល2ក្រោយដួលមួយទៀតមកគ្នាអឥឡូវនេះយើងរកឃើញអ្នកដើរចេញពីកម្មវិធីនៅក្នុងកម្មវិធីនេះហើយបាទអ្នកដែលដើរចេញគឺបាទលោកសុធិរិទ្ធជាមួយនឹងលោកពុទីបាទរួមជាមួយនឹងគូតដឹងបាទសូមជួយមានតាឥឡូវសវណ្ណសូមជួយជួយអ្នកទាំងពីរមានចំណាប់អារម្មណ៍អ្នកតិចតិចណាសម្រាប់ខ្ញុំខ្ញុំចាប់អារម្មណ៍នឹងហ្គេមអញ្ចឹងសប្បាយហ្មងទោះបីខ្ញុំធ្លាក់តែសប្បាយចិត្តបាទឃើញប្រពន្ធខ្ញុំគាត់ធ្វើបានល្អគូតដឹងបាទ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 បងគុំបងអរគុណយ៉ាងខ្លាំងបាទចំពោះខ្ញុំក៏អត់អីដែរព្រោះថាយើងមកលេងនេះគឺបានជាមិត្តភាពបាទសាមគ្គីភាពយើងលេងគ្នាទោះជាមានការប្រកួតប្រជែងប៉ុន្តែយ៉ាងណាយើងអាចស្វែងយល់ពីគ្នាថាអូអ្នកនេះប្រកែអីអ្នកនេះប្រកែអីឬក៏ប្រពន្ធគាត់ប្រកែអីចឹងបានបាទហើយអរគុណដល់អ្នករៀបចំកម្មវិធីបាទ MyTV ដែលតែងតែផ្ដល់កិត្តិយសដល់ខ្ញុំនិងភរិយាចូលរួមកម្មវិធីនេះបាទអរគុណមែនតើកម្មវិធីក៏មានទឹកផ្លែឈើជូបស្នាមថាដំបងពីធម្មជាតិជូនពីកេះពីកេះអនុសាវរីយ៍ណាអរគុណច្រើនចាឥឡូវនេះយើងជួបគ្នាឱកាសក្រោយទៀតផងដែរនៅពេលនេះពីកម្មវិធីរបស់យើងទៅបន្តនៅវគ្គចុងក្រោយសូមជើញ